សូមណែនាំដល់អតិថិជនទាំងអស់គ្នាដែលគាត់ចង់បានទូត្រីលម្អថ្ងៃនេះខ្ញុំមកបង្ហាញពីម៉ូដដែលពេញនិយមមែនទែនសម្រាប់បងបងដែលគាត់ចែងតែកំងច្រើនមែនទែនពីហាងយើងខ្ញុំខ្នាតបងស្រីគាត់ធ្វើការកំងនេះជាដោយរបស់គាត់គឺ1.48ម៉ែត្រជម្រៅ60កម្ពស់60ប្រភេទដែលកញ្ចក់10លីខាងមុខ ultra wide ជាភេទកញ្ចក់ចំហុយដែលមានត្រាសម្គាល់កន្លែងនេះខ្ញុំពិបាកបើកឲ្យមើលបន្តិចយើងមានកំហូបសណាញ់ហើយសាច់កញ្ចក់របស់មុខគឺប្រភេទ ultra wide គឺ clear ស្លាស្អាតតែម្ដងហើយតកតងនឹងទេសភាពខាងក្រោយបងត្រូវការបែបណាគាត់អាចជ្រើសរើសបានមិនថាបងបងស្រឡាញ់បែបម៉េច print ចេញមកគឺធានាមកច្បាស់ជូនណាប្រព័ន្ធចម្រោះរបស់គាត់នេះគឺមើលឃើញ4ជ្រុងពេលដែលមានកាកសំណល់បាញ់ចុះមកគឺវាធ្លាក់ចុះមកនៅផ្នែកខាងក្រោមដែលយើងមានសណាញ់ភាពញឹករបស់វាទៅដល់3 3ភាពញឹកខុសៗគ្នានេះកាកសំណល់ដែលយើងដាក់មិញបាញ់មិញហ្នឹងដែលយើងតេស្តណាចឹងពីមកប្រឡោះទៅមកប្រឡោះគឺយើងមានរៀបថ្មស្បៃមកពេញតែនេះខ្ញុំតេស្តទឹកមកអត់បានរៀបឲ្យគាត់ទេណាចឹងតើតើប្រព័ន្ធចម្រោះបែប 4 view នេះគេហៅមើល4 4ជ្រុងហ្នឹងគឺងាយស្រួលក្នុងការសម្អាតមែនតើអត់ពិបាកស្មុគស្មាញទេកន្លែងវ៉ានដែលខ្ញុំបង្ហាញនេះគឺសម្រាប់ពេលដែលយើងត្រូវការលាងសម្អាតផ្នែកខាងលើនេះគឺយើងគ្រាន់តែបើកវ៉ានដោយទុយោទុនប្រហូរចេញហើយស្រាប់ហើយផ្នែកខាងក្រោមមួយមួយគឺយើងឲ្យវ៉ានដូចគ្នាសម្រាប់ចម្រោះណាសម្រាប់ម៉ូតជើងក្តារវិញជាប្រភេទក្តារដែលយើងបាញ់ថ្នាំពណ៌អ្វីដែលគាត់ស្រឡាញ់ហើយធន់ទៅនឹងទឹកមែនតើត្រូវទឹកត្រូវសំណើមអីផ្សេងផ្សេងអត់មានឡើងផ្សិតឡើងស្នឹមអីទេគឺងាយស្រួលប្រភេទក្តារដែលគួរអញ្ចឹងមកបងត្រូវការអាចកំងបានអរគុណ។